ស្វាគមន៍មកកាន់ថ្ងៃដ៏សរលំត្រជាមួយនឹងនេះខ្ញុំប៊ីសុធារីហើយថ្ងៃនេះផងដែរនេះខ្ញុំក្រុមការងារគណៈឯកកម្ពុជាបានរួមយកនៅអំណោយមួយចំនួនមកចែកជូនដល់សិស្សានុសិស្សដែលស្ថិតនៅក្នុងខណ្ឌលោកគិរីសាលាបឋមសិក្សាឡើងការដែលថ្ងៃនេះខ្ញុំក៏ជំរាបជូនក្តីសោមនស្សរីករាយមែនទែនដែលបានបន្តជាមួយនឹងគម្រោងជួយលើកស្ទួយវិស័យការសិក្សាដល់ក្មេងៗជំនាន់ក្រោយ ដែលអូនម្នាក់ឈ្មោះតែយុមាណីគណៈទី3ណាយានាទី3ណាអូនងាយនឹងមានអារម្មណ៍មិនដែរដែលបានជួយជាមួយនឹងពួកបងៗផ្ទាល់ក៏ដូចជាបានទទួលនៅអំណោយមួយចំនួនពីក្រុមកញ្ញាឯកកម្ពុជាអញ្ចឹងអូនត្រូវសន្យាមួយបងថាអូនត្រូវតែហ៊ានឲ្យចប់ពីពួកពេលដែលអូនរៀនចប់អូននឹងអាចស្វែងរកការងារក៏ដូចជាគោលបំណងដែលអូនស្រឡាញ់បានហើយអរគុណ ហើយជាចុងក្រោយនេះនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមានអារម្មណ៍រីករាយជាមួយនឹងការទស្សនានៅក្នុងកម្មវិធីមួយនេះហើយនាងខ្ញុំនឹងសង្ឃឹមថាយើងនឹងជួបគ្នានៅកម្មវិធីបន្តទៀតនេះគឺថ្ងៃដ៏សរលំត្រជាមួយនឹងនាងខ្ញុំប៊ីសុធារីអរគុណជម្រាបលា